បាទសួស្តីអ្នកនរគ្នាជួបគ្នាទៀតហើយជាមួយ Suchit Learning បាទថ្ងៃនេះ Suchit Learning នឹងបង្ហាញអ្នកទាំងអស់គ្នាតនៅមេរៀន Excel VBA យើងគឺតពីមេរៀនមុនបាទអញ្ចឹងពុកម៉ែបងប្អូនមេរៀនច្រើនដែលខ្ញុំបានរៀនមុនពុកម៉ែបងប្អូនអាចចូលទៅមើលបាននៅក្នុង link description ដែលខ្ញុំដាក់នៅខាងក្រោមវីដេអូបើសិនជាពុកម៉ែបងប្អូនមិនទាន់បានមើលមេរៀនមុនហើយពុកម៉ែបងប្អូនមើលមេរៀននេះហើយមិនយល់បាទអញ្ចឹងមេរៀនមុនខ្ញុំបានរៀនច្រើនហើយអំពីតកតង Visual Basic តកតងទៅនឹង macro record macro និង macro security ហើយនឹង interface របស់វារបស់ Excel VBA យើងហ្នឹងបាទអញ្ចឹងថ្ងៃនេះយើងទៅតមេរៀនយើងទៀតបាទប៉ុន្តែមុននឹងតពុកម៉ែបងប្អូនដែលទើបតែចូល view នៅវីដេអូខ្ញុំក្រោយៗបាទជួយចុច subscribe like នៅវីដេអូរបស់ខ្ញុំអ្នកមួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតនៅពេលខាងមុខបាទអញ្ចឹងយើងបន្ត Excel VBA របស់យើងបាទអញ្ចឹងកុំចាំយូរតោះយើងទៅមើលទាំងអស់គ្នាបាទសួស្តីអ្នកនរគ្នាឥឡូវនេះយើងនៅក្នុង Excel យើងហើយបាទអញ្ចឹងយើងតមេរៀនយើងទៀតបាទមុនយើងបានរៀនរួចមកហើយអំពីការប្រើ record macro ហើយខ្ញុំក៏បាន record មួយផងដែរអំពីការប្រើប្រាស់ font បាទឥឡូវថ្ងៃនេះយើងអំពី macro record និង macro ដដែលប៉ុន្តែអំពីការដាក់ពណ៌ផ្សេងៗពុកម៉ែបងប្អូនទៅចាំថាការ record នេះតើយើងយកទៅផ្សំគ្នាច្រើនទើបអាចយកមកធ្វើជាមួយនឹងការងារផ្សេងៗបានទើបមើលឃើញមានប្រយោជន៍តែដល់ពេលខ្ញុំបង្ហាញពុកម៉ែបងប្អូនអរគ្នាមួយចំណុចបែបនេះគឺប្រើអត់ទាន់បានទេហេតុអីទាល់តែយកដាក់ចូលមួយការងារជាក់ស្ដែងទើបអាចប្រើប្រាស់បានប៉ុន្តែខ្ញុំបង្ហាញនេះគឺបង្ហាញគោលសិនទៅអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាសង្ឃឹមថាពុកម៉ែបងប្អូនអរគ្នាយល់បាទថ្ងៃនេះខ្ញុំនឹងតគឺការដាក់ពណ៌អាចចំណុចនេះអាមកឡោះមកអបហ្នឹងគេហៅថា cell អញ្ចឹងខ្ញុំនឹងដាក់ពណ៌នៅចន្លោះ cell ហ្នឹងដោយប្រើ record macro ដល់មកយើងនឹងប្រើប៊ីតុងអញ្ចឹងយើងបានរៀនមុនហើយគ្នាបាទពុកម៉ែបងប្អូនចង់មើលក្នុង link នៅក្រោមវីដេអូគឺពុកម៉ែបងប្អូនអាចចូលទៅបង្កើតប៊ីតុងតាមដែរអញ្ចឹងមុនដំបូងខ្ញុំបង្ហាញអ្នកនរគ្នាដោយការប្រើធ្វើពណ៌អ្នកនរគ្នាឲ្យដាក់ពណ៌នៅក្នុង cell ហ្នឹងហើយនឹងការដាក់ពណ៌នៅ rank ទីហោដាក់ពណ៌អញ្ចឹងទៅប្លោះប៉ុណ្ណឹងអញ្ចឹងទៅអញ្ចឹងការដាក់ពណ៌ទាំងអស់នេះគឺយើងត្រូវប្រើប្រាស់ record macro បាទអ្នកនរគ្នាយើងត្រូវ record សកម្មភាពនៃការដាក់ពណ៌យើងសិនតមកបានយើងបង្កើតប៊ីតុងហើយយើងចុច run វាមើលតើវាដំណើរការអត់បាទអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំចង់ដាក់ពណ៌នៅចំណុចណាមួយឧទាហរណ៍ថាខ្ញុំចង់ដាក់ពណ៌នៅចំណុច C4 នេះចំណងជើងឈ្មោះវាអ្នកនរគ្នា C4 មានថា C4 ខ្ញុំចង់ដាក់ពណ៌អញ្ចឹងមុនដាក់ពណ៌ហ្នឹងគឺយើងត្រូវធ្វើការ record សិនអញ្ចឹងនៅពេលដែល record macro ខ្ញុំបានបញ្យល់មេរៀនមុនហើយដែលបាទពុកម៉ែបងប្អូនអាចទៅមើលបានអញ្ចឹងយើងចុច record macro បាទហើយតមកយើងសរសេរឈ្មោះនៃការ record យើងនឹងសិនបាទតើយើង record អំពីអ្វីយើងត្រូវដាក់ឈ្មោះវាចំណាំអញ្ចឹងណាពុកម៉ែបងប្អូនឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំដាក់ថាcell color ឧទាហរណ៍ណាអ្នកនរគ្នា cell color អញ្ចឹងទៅអ្នកនរគ្នាបាទ color យើងសេបែបហ្នឹងក៏បានសេបែប UR ក៏បានដែរបាទបែប UK ហើយបែប US បាទអញ្ចឹងអត់អីទេកន្លែងនេះយើងចង់ដាក់ shortcut ក៏បានបាច់ក៏បានហើយកន្លែង description បាច់ដាក់ក៏បានដែរបាទអញ្ចឹងទុកចំហអញ្ចឹងទៅចាំយើងប្រើបេតុងយកមកអញ្ចឹងនេះគឺជាការ record ដែលយើងដាក់ឈ្មោះថា cell color មានន័យថា color cell គឺអាចច្រឡោះហ្នឹងអ្នកនរគ្នាតើមកអ្នកនរគ្នាចុច OK បាទបន្ទាប់ពីចុច OK អ្នកនរគ្នាមកមើលកន្លែងនេះឃើញថា stop recording អញ្ចឹងមានន័យថាឥឡូវហ្នឹងវាកំពុង record ប៉ុន្តែវា record សកម្មភាពដែលយើងធ្វើបាទឥឡូវយើងចង់ដាក់ពណ៌ខ្ញុំឧទាហរណ៍ថាចង់ដាក់ពណ៌នៅចំណុច C លេខ4ឥឡូវខ្ញុំដាក់អាហ្នឹងនៅចំកន្លែង C លេខ4ខ្ញុំអ្នកនរ Cឃើញ C អត់មកដល់កន្លែងលេខ4អញ្ចឹង C លេខ4អញ្ចឹងបន្ទាប់ពីដាក់អញ្ចឹងហើយយើងចូលទៅកាន់ home ដាក់ពណ៌ធម្មតាមកអ្នកនរគ្នាយើងដាក់ពណ៌ផ្ទៃបាទកន្លែងនេះផ្ទៃអ្នកនរគ្នាអានេះអក្សរអ្នកនរគ្នាចាំណានេះពណ៌អក្សរបាទហើយនេះពណ៌ផ្ទៃយើងដាក់ពណ៌ផ្ទៃមកឧទាហរណ៍ថាខ្ញុំដាក់វាទៅជាពណ៌នេះអញ្ចឹងទៅពណ៌ឈាមជ្រូកបាទដាក់ពណ៌នឹងហើយអ្នកធ្វើការឈប់ record អញ្ចឹងយើងឈប់ record មកយើងទៅ stop វាសិនមកអញ្ចឹងដើម្បី stop record នឹងបានយើងចូលទៅកាន់ develop មក developer ហ្នឹងតោះមកអ្នកគ្នាចូលទៅកាន់ចុចពាក្យថា stop recording បាទអញ្ចឹងនៅពេល stop recording អ្នកគ្នាបាន macro record មួយហើយបាទអញ្ចឹង macro record ហ្នឹងវាទៅជាប់នៅណាជាប់នៅក្នុង macro អ្នកនេះចុចមើលឃើញហើយនេះគឺ cell color ដែលយើង record មិញហ្នឹងអ
អញ្ចឹងយើងនឹងដឹងថាតើវាសកម្មភាពម៉េចយើងបង្កើតបេតុងមួយយកមកដាក់មកដូចមុនដែរអ្នកនរគ្នាដូចវីដេអូមុនដែរខ្ញុំប្រាប់អ្នកនរគ្នាអំពីការ record ប្រើ font ដូរពណ៌អក្សរ font អញ្ចឹងទៅដល់ថ្ងៃនេះគឺយើង record ដែរដោយប្ដូរពណ៌ rank ដូរពណ៌ rank ឬក៏ប្ដូរពណ៌ sheet បាទអានេះដូរពណ៌ដូរពណ៌ cell អ្នកនរគ្នាសុំទោសបាទអញ្ចឹងឥឡូវយើងយកបេតុងយកមកប្រើអញ្ចឹងបេតុងខ្ញុំធ្លាប់ប្រាប់អ្នកនរគ្នាវីដេអូមុននេះគ្នាគឺយើងអាចប្រើពីរបេតុងយើងអាចយក shape មកគូសក៏បានឬមួយទៀតយើងចូលទៅកាន់ developer យកបេតុងរបស់គេនៅក្នុង developer នេះមកគូសតែម្ដងទីហើយមកគូសនៅនឹងប៉ុណ្ណឹងមួយមកហើយកន្លែងនេះយើងចុចខ្វែងចោលមកបាទហើយតោះមកយើងដូរអក្សរបានអ្នកគ្នាយើងដូរឈ្មោះណាយើងចង់ដាក់ឈ្មោះអីទីហើយពេលយើងធ្វើមួយកិច្ចការយើងចាក់ស្ដែងយើងចង់ដាក់ឈ្មោះអីយើងដាក់ឈ្មោះនឹងមកថាវា load អីចឹងទៅអញ្ចឹងខ្ញុំដាក់ថា color cell ឬ cell color ខ្ញុំដាក់ទីហោអ្នកនរគ្នាបាទអញ្ចឹងអ្នកនរគ្នាយល់បាទខ្ញុំដាក់ចឹងមកដាក់ color cell អីចឹងទៅឬ cell color អីចឹងទៅបាទតទៅពីដាក់ឈ្មោះហើយគឺអ្នកនរគ្នាត្រូវ assign វាដោយវីដេអូមុនដូចគ្នាអ្នកនរគ្នាចុចលើនឹងមក mouse ស្ដាំបាទយក assign macro ហើយបន្ទាប់មកកន្លែង assign ហ្នឹងយើងត្រូវឈ្មោះវាផងបាទឬឈ្មោះវាហើយតមកចុច OK តបចុចអូខេហើយអ្នកនរគ្នាចង់ឲ្យ run code ហ្នឹងអ្នកនរគ្នាត្រូវដូរកន្លែងនេះសិនអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងកិច្ចការដែល record នេះគឺយើងយកទៅធ្វើមួយកិច្ចការងារយើងផ្សេងជួបគ្នាបានឃើញថាមានប្រយោជន៍ធ្វើមួយអញ្ចឹងយើងដូចអត់មានប្រយោជន៍ទេសោះបាទអញ្ចឹងណាពុកម៉ែបងប្អូនឥឡូវយើងដូរកន្លែងហ្នឹងសិនបាទយើងដូរមកបាទយើងដូរវាឲ្យវាអត់មានពណ៌មកបាទអញ្ចឹងយើងចុចលើបេតុងនឹងមើលតើវាដាក់ពណ៌យើងអត់ឃើញទេអ្នកគ្នាអញ្ចឹងវាដាក់ពណ៌យើងហើយអញ្ចឹងអានេះហើយគឺជាការដាក់ពណ៌ sheet បាទខ្ញុំចង់បង្ហាញអ្នកគ្នាសំទោសគឺដាក់ពណ៌ cell ទាំងអស់គ្នាបាទឥឡូវមួយទៀតនោះគឺដាក់ពណ៌ rank ទីហោចង់ដាក់ពណ៌ធំជាផ្ទាំងប៉ុណ្ណឹងអញ្ចឹងយើងមើលថាពីចំណុច A7 ដល់ចំណុច G13 អញ្ចឹងណាអ្នកនរគ្នាអញ្ចឹងដើម្បីដាក់ពណ៌អញ្ចឹងបានអ្នកនរគ្នាទៅធ្វើការ record macro សិនបាទចាំណាពេលពុកម៉ែបងប្អូនចង់ឲ្យវាចុច load មកផ្លឹបអញ្ចឹងយើង record macro មួយសិនមកអញ្ចឹងយើងធ្វើការ record macro យើងចូលទៅកាន់ developer តើមកយើងធ្វើការ record macro រាល់ការ record macro ទាំងអស់គឺត្រូវដាក់ឈ្មោះចំណាំតើយើងដាក់ឈ្មោះអីគេតើយើង record អីគេអ្នកនរគ្នាអញ្ចឹង rank color អីចឹងទៅអ្នកនរគ្នាបាទ rank color បាទ rank color យើងទៅយើងដាក់ឈ្មោះយើងមិនដាក់ shortcut ក៏បានបាទទុកចោលទៅតើមិនចុច OK អញ្ចឹង record យើងចាប់ដើម record ឥឡូវយើងចាប់ដើមធ្វើមកយើងចង់ឲ្យដាក់ពណ៌ពីនេះA10 A10 ឲ្យទៅដល់ G15 អញ្ចឹងណាចឹងដាក់ប៉ុណ្ណឹងហើយយើងទៅដាក់ពណ៌អ្នកនរគ្នាយើងធ្វើការដាក់ពណ៌បានបាទខ្ញុំដាក់ពណ៌លឿងអីចឹងទៅបាទប៉ុណ្ណឹងអ្នកនរគ្នាតទៅពីប៉ុណ្ណឹងហើយអ្នកនរគ្នាចូលទៅកាន់ developer ដើម្បីដោះចុចឲ្យ stop record ដេញយើងបាទចុច stop មកបាទបន្ទាប់ពីចុច stop ហើយអ្នកនរគ្នានឹងដឹងហើយថាមិញយើងបាន macro 2ទី1គឺ cell color ទី2គឺ rank color អញ្ចឹងយើងចូលមើលមាន2អត់ឃើញ2មាន2ដែលយើង record មិញណាគឺអា2ហ្នឹងគឺយើងសម្រាប់យកមកភ្ជាប់បេតុងរបស់យើងបាទឥឡូវយើងយកបេតុងយើងមកគូសបាទបេតុងយើងយកក្នុង developer មកយើងយកបេតុងយើងមកអ្នកនាងហើយយើងគូសមកអ្នកនាងគូសបែរគ្នាមកគូសលើបន្តិចមកអញ្ចឹងមកបាទហើយកន្លែងនេះគេចង់ឲ្យយើងអាសាញហើយក៏បានដែរប៉ុន្តែអីចាំយើងអាសាញក្រោយយើងដូរឈ្មោះដាក់ឈ្មោះសិនបាទយើងដាក់ឈ្មោះវាមកយើងដាក់ឈ្មោះថា rank color អញ្ចឹងទៅអ្នកនាងបាទ rank color បាទបន្ទាប់ពីដាក់ឈ្មោះហើយអ្នកគ្នាអាសាញវាមកចុច mouse ស្ដាំយកអាសាញ macro ហើយជ្រើសរើសឈ្មោះអ្នកគ្នាបើអ្នកគ្នាជ្រើសរើសឈ្មោះណាវានឹងដំណើរការហ្នឹងហើយអញ្ចឹង cell color នេះមានន័យថាដាក់ពណ៌តែមួយ cell ទេមកប្រអប់នេះទេ rank ដាក់ rank ច្រើនពេលយើងគូសនេះអានឹងហៅ rank អញ្ចឹងយើងដាក់ចុចចំហ្នឹងមកតើយើងចុច OK មកបាទចុច OK ហើយបន្តមកអ្នកគ្នាចុចវាអត់ដើរអ្នកគ្នាអញ្ចឹងយើងត្រូវដោះអានឹងចេញសិនអ្នកគ្នាដើម្បីដឹងថាវាដើរមិនដើរបាទបន្ទាប់ពីដោះហើយយើងចុចអាបេតុងយើងបង្កើតហ្នឹងតើវាដំណើរការអត់ចុចមើលអ្នកគ្នាបាទចុចមកបាទអញ្ចឹងវាដំណើរការហើយបាទអ្នកនាងដូចខ្ញុំនិយាយដែរពេលយកវាប្រើមួយអញ្ចឹងដូចអត់មានបានការអីអ្នកគ្នាតើយើងដាក់មួយកិច្ចការយើងផ្សេងចូលគ្នាទៅបានមានប្រយោជន៍បាទអញ្ចឹងថ្ងៃនេះ Suchit Learning គឺបង្ហាញអ្នកគ្នាប៉ុណ្ណឹងអំពីការ record ការប្រើប្រាស់ macro បាទដើម្បីrecord នៅសកម្មភាពនៃការដាក់ពណ៌cell ហើយនឹងដាក់ពណ៌ rank បាទអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍សម្រាប់អ្នកនរគ្នាហើយសង្ឃឹមថានឹងជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលាបាយបាយកុំភ្លេចជួបខ្ញុំនៅវីដេអូក្រោយជាមួយ Suchit Learning